ពិតណាស់ថាការទទួលបានពានរង្វាន់ដ៏វិសេសវិសាលនេះគឺជាសក្ខីភាពជោគជ័យដ៏ត្រចះត្រចង់នៃការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលជាពិសេសតាមរយៈការអនុវត្តគោលនយោបាយឈ្នះឈ្នះដែលនាំមកនូវការបង្រួបបង្រួមជាតិសន្តិភាពនិងស្ថិរភាពនយោបាយការនេះបានក្លាយជាជលកលនិងជាជំទល់ដ៏រឹងមាំក្នុងការជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាហើយបានសម្រេចក្នុងអត្រា 7% ជាមធ្យមប្រចាំឆ្នាំរហូតធ្វើឲ្យកម្ពុជាក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅក្នុងឆ្នាំ2015និងកំពុងបោះជំហានឆ្ពោះទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050សម្រាប់ឯកឧត្តមលោកជំទាវលោកលោកស្រីចាប់តាំងពីកម្ពុជាបានក្លាយជាសមាជិកទី10នៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នៅក្នុងឆ្នាំ1999កម្ពុជាត្រូវបានទទួលស្គាល់ថាជាប្រទេសមួយដែលបានធ្វើសមារណកម្មយ៉ាងសកម្មទៅក្នុងតំបន់និងពិភពលោកបានកសាងចំណងមិត្តភាពនិងសហប្រតិបត្តិការល្អប្រសើរជាមួយបណ្ដាប្រទេសនានាបាននិងកំពុងចូលរួមបំពេញតួនាទីយ៉ាងសកម្មដោយស្មើភាពនិងស្មើសិទ្ធិនិងស្មើភាពក្នុងគ្រប់កិច្ចការអន្តរជាតិទាំងក្នុងក្របខ័ណ្ឌតំបន់និងពិភពលោកជាស្រ័យកិច្ចខិតខំប្រឹងប្រែងក្នុងការរៀបចំក្នុងការដឹកនាំនិងរៀបចំប្រជុំកម្ពុជាអាស៊ានដោយជោគជ័យនៅឆ្នាំ2002 2012និង2022នេះគឺជាមោទនភាពសម្រាប់ជាតិសម្រាប់កម្ពុជានៅលើឆាកអន្តរជាតិដែលបង្ហាញដល់ពិភពលោកអំពីស្មារតីរួមចំណែកដល់ការកសាងសហគមន៍អាស៊ាននិងពង្រឹងកិច្ចសហប្រតិបត្តិការពហុភាគីដើម្បីសន្តិភាពស្ថិរភាពសន្តិសុខនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងសកលលោកនិងតំបន់